រយៈស្មារតីនៃអនុក្រឹត្យលេខ18 អនក្របកចុះថ្ងៃទី8 ខែកុម្ភៈឆ្នាំ 2017 រាជរដ្ឋាភិបាលកម្ពុជាបានបង្កើតអង្គភាពច្រកចេញចូលតែមួយសម្រាប់ប្រមូលផ្ដុំនិងផ្ដល់សេវារដ្ឋបាលដែលស្ថិតនៅក្រោមសមត្ថកិច្ចរបស់រដ្ឋបាលរាជធានីខេត្តនាពេលបច្ចុប្បន្នមានប្រភេទសេវាជាង800ប្រភេទក្នុងវិស័យជំនាញចំនួន14ដែលកំពុងអនុវត្តនៅតាមអង្គភាពច្រកចេញចូលតែមួយក្រសួងមហាផ្ទៃបានរៀបចំពិធីសម្ពោធនិងប្រកាសដាក់ឲ្យដំណើរការជាផ្លូវការដោយអង្គភាពច្រកចេញចូលតែមួយនៃរដ្ឋបាលរាជធានីខេត្តកាលពីថ្ងៃទី22 ខែមករាឆ្នាំ 2020 ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្ដេចក្រឡាហោម ស ខេងឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាអតីតឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃក្រោយការដាក់ឲ្យដំណើរការជាផ្លូវការអង្គភាពច្រកចេញចូលតែមួយបានខិតខំប្រឹងប្រែងផ្ដល់សេវាជូនប្រជាពលរដ្ឋក្នុងដែនសមត្ថកិច្ចរបស់ខ្លួនតាមគោលការណ៍បែបបទនីតិវិធីដែលបានកំណត់និងទទួលបានការគាំទ្រពីសំណាក់ប្រជាពលរដ្ឋនិងអ្នកពាក់ព័ន្ធនានាដោយមើលឃើញពីការលំបាកក្នុងការគ្រប់គ្រងចរន្តឯកសារនិងទិន្នន័យផ្ដល់សេវានៅអង្គភាពច្រកចេញចូលតែមួយសម្ដេចក្រឡាហោម ស ខេងបានណែនាំឲ្យអគ្គនាយកដ្ឋានរដ្ឋបាលក្រសួងមហាផ្ទៃធ្វើការសិក្សានិងរៀបចំឲ្យមានការគ្រប់គ្រងនិងការផ្ដល់សេវានៅអង្គភាពច្រកចេញចូលតែមួយតាមប្រព័ន្ធ Digitalឆលើមូលដ្ឋាននេះអគ្គនាយកដ្ឋានរដ្ឋបាលក្រសួងមហាផ្ទៃបានសម្រេចបង្កើតក្រុមការងារព័ត៌មានវិទ្យាមួយមានតួនាទីក្នុងការសិក្សាលក្ខណៈបច្ចេកទេសនិងបានរៀបចំអភិវឌ្ឍឲ្យមានកម្មវិធីព័ត៌មានវិទ្យាសម្រាប់គ្រប់គ្រងនិងផ្ដល់សេវានៅក្នុងអង្គភាពច្រកចេញចូលតែមួយកម្មវិធីនេះត្រូវបានដាក់ឲ្យអនុវត្តសាកល្បងនៅអង្គភាពច្រកចេញចូលតែមួយនៃរដ្ឋបាលរាជធានីខេត្តចំនួន9គោលដៅចាប់ពីថ្ងៃទី1 ខែមិថុនាឆ្នាំ 2020កម្មវិធីព័ត៌មានវិទ្យានេះផ្ដល់ភាពងាយស្រួលដល់រដ្ឋបាលរាជធានីខេត្តនិងក្រសួងមហាផ្ទៃក្នុងការគ្រប់គ្រងចរន្តឯកសារនិងអាចពិនិត្យមើលស្ថានភាពនៃការផ្ដល់សេវារបស់រដ្ឋបាលរាជធានីខេត្តសម័យនីមួយៗព្រមទាំងអាចទាញយករបាយការណ៍ស្ដីពីលទ្ធផលនៃការផ្ដល់សេវាបានភ្លាមៗនៅកន្លែងណាក៏បាននៅពេលណាក៏បានដើម្បីត្រួតពិនិត្យលើដំណើរការនិងបូកសរុបវឌ្ឍនភាពក្នុងការអនុវត្តសាកល្បងនេះក្រុមការងារព័ត៌មានវិទ្យាបានរៀបចំកិច្ចប្រជុំដើម្បីពិភាក្សាអំពីបទពិសោធន៍នៃការប្រើប្រាស់និងការប្រមូលមតិកែលម្អសម្រាប់រៀបចំកែសម្រួលកម្មវិធីព័ត៌មានវិទ្យាឲ្យមានដំណើរការកាន់តែរលូនទន្ទឹមនឹងការរៀបចំកម្មវិធីព័ត៌មានវិទ្យានេះក្រុមការងារបានអភិវឌ្ឍបន្ថែមនៅកម្មវិធីទូរស័ព្ទដៃ Mobile App ដែលមានឈ្មោះថាយន្តការច្រកចេញចូលតែមួយ OWSM Cambodia កម្មវិធីទូរស័ព្ទដៃនេះអនុញ្ញាតឲ្យប្រជាពលរដ្ឋពិនិត្យមើលព័ត៌មានផ្សេងៗពាក់ព័ន្ធនឹងសេវារដ្ឋបាលដែលកំពុងអនុវត្តតាមយន្តការច្រកចេញចូលតែមួយនៅរដ្ឋបាលថ្នាក់ក្រោមជាតិនិងប្រជាពលរដ្ឋអាចតាមដានចរន្តឯកសារស្នើសុំសេវាដែលពួកគាត់បានដាក់ពាក្យស្នើសុំនៅអង្គភាពច្រកចេញចូលតែមួយនិងការិយាល័យច្រកចេញចូលតែមួយក្រោយពិនិត្យឃើញថាកម្មវិធីព័ត៌មានវិទ្យាសម្រាប់គ្រប់គ្រងនិងផ្ដល់សេវានៅក្នុងអង្គភាពច្រកចេញចូលតែមួយរាជធានីខេត្តដែលបានដាក់ឲ្យអនុវត្តសាកល្បងបានទទួលជោគជ័យក្រសួងមហាផ្ទៃបានសម្រេចដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅកម្មវិធីព័ត៌មានវិទ្យានេះនៅគ្រប់រដ្ឋបាលរាជធានីខេត្តចាប់ពីថ្ងៃទី1 ខែកញ្ញាឆ្នាំ 2020 បន្ទាប់ពីបានផ្ដល់ការបណ្ដុះបណ្ដាលអំពីរបៀបនៃការប្រើប្រាស់កម្មវិធីព័ត៌មានវិទ្យានេះជូនដល់ថ្នាក់ដឹកនាំនិងអ្នកពាក់ព័ន្ធរួចរាល់ហើយនៅថ្ងៃទី6 ខែសីហាឆ្នាំ 2020 កម្មវិធីព័ត៌មានវិទ្យាសម្រាប់គ្រប់គ្រងនិងផ្ដល់សេវានៅក្នុងអង្គភាពច្រកចេញចូលតែមួយរាជធានីខេត្តត្រូវបានជ្រើសរើសឲ្យទទួលពានរង្វាន់សេវារដ្ឋាភិបាលអេឡិចត្រូនិកល្អបំផុតប្រចាំឆ្នាំ 2020 Best Digital Government Service of the Year 2020 នៅក្នុងកម្មវិធី Cambodia ICT Award 2020 ដោយរៀបចំដោយក្រសួងប្រៃសណីនិងទូរគមនាគមន៍ដើម្បីធានាបានប្រសិទ្ធភាពក្នុងការគ្រប់គ្រងចំណូលរបស់អង្គភាពច្រកចេញចូលតែមួយនិងផ្ដល់ភាពងាយស្រួលដល់ប្រជាពលរដ្ឋក្នុងការទូទាត់កម្រៃសេវាក្រសួងមហាផ្ទៃបានសហការជាមួយក្រុមហ៊ុន Cash Innovation PLC អនុវត្តសាកល្បងប្រព័ន្ធទូទាត់វិក័យប័ត្រ Payment Hub នៅអង្គភាពច្រកចេញចូលតែមួយប្រព័ន្ធទូទាត់វិក័យប័ត្រ Payment Hub នេះត្រូវបានដាក់ឲ្យអនុវត្តសាកល្បងជាដំណាក់កាលចាប់ពីឆ្នាំ 2021 គិតត្រឹមដំណាច់ឆ្នាំ 2023 ប្រព័ន្ធនេះកំពុងអនុវត្តសាកល្បងនៅរដ្ឋបាលរាជធានីខេត្តចំនួន13គោលដៅ
ប្រព័ន្ធទូទាត់វិក័យប័ត្រនៅអង្គភាពចកចេញចូលតែមួយមានលក្ខណៈទំនើបទាន់សម័យនិងបានផ្ដល់អត្ថប្រយោជន៍យ៉ាងច្រើនជូនប្រជាពលរដ្ឋនិងរដ្ឋបាលរាជធានីខេត្តប្រជាពលរដ្ឋមានភាពងាយស្រួលនិងមានជម្រើសកាន់តែច្រើនក្នុងការទូទាត់កម្រៃសេវាដែលអាចប្រើប្រាស់ប្រព័ន្ធធនាគារឬសាច់ប្រាក់សុទ្ធសម្រាប់ការបង់កម្រៃសេវានិងចូលរួមលុបបំបាត់ការបង់កម្រៃសេវាក្រៅផ្លូវការដោយឡែកសម្រាប់រដ្ឋបាលរាជធានីខេត្តប្រព័ន្ធទូទាត់វិក័យប័ត្រនឹងកាត់បន្ថយបន្ទុកការងាររបស់បុគ្គលិកបេឡាក្នុងការរាប់សាច់ប្រាក់និងការធានាបានសុវត្ថិភាពសាច់ប្រាក់ដែលជាចំណូលទទួលបានពីការផ្ដល់សេវារដ្ឋបាលនៅអង្គភាពចកចេញចូលតែមួយរាជធានីខេត្តទន្ទឹមនឹងនេះក្រោមកិច្ចសហការផ្នែកបច្ចេកទេសជាមួយក្រុមហ៊ុន Cash Innovation ក្រសួងមហាផ្ទៃបានបង្កើតកម្មវិធីព័ត៌មានវិទ្យាសម្រាប់ទទួលពាក្យស្នើសុំនិងផ្ដល់សេវារដ្ឋបាលតាមប្រព័ន្ធអនឡាញដោយអង្គភាពចកចេញចូលតែមួយកម្មវិធីនេះបានដាក់ឲ្យអនុវត្តសាកល្បងនៅអង្គភាពចកចេញចូលតែមួយចំនួន4គោលដៅរួមមានរាជធានីភ្នំពេញខេត្តកំពង់ចាមខេត្តកណ្ដាលនិងខេត្តបាត់ដំបងចាប់ពីថ្ងៃទី26ខែមិថុនាឆ្នាំ2023ក្នុងការអនុវត្តសាកល្បងនេះប្រជាពលរដ្ឋអាចដាក់ពាក្យស្នើសុំសេវាតាមប្រព័ន្ធអនឡាញលើប្រភេទសេវាចំនួន117ក្នុងវិស័យជំនាញចំនួន4រួមមានវិស័យឧស្សាហកម្មនិងសិប្បកម្មវិស័យកសិកម្មរុក្ខាប្រមាញ់និងនេសាទវិស័យវប្បធម៌និងវិចិត្រសិល្បៈនិងវិស័យទេសចរណ៍ជាទស្សនវិស័យក្រសួងមហាផ្ទៃនឹងរៀបចំឲ្យមានការស្នើសុំសេវាតាមប្រព័ន្ធអនឡាញនៅគ្រប់វិស័យនិងពង្រីកការទទួលនិងការស្នើសុំសេវាតាមប្រព័ន្ធអនឡាញនៅគ្រប់រដ្ឋបាលរាជធានីខេត្តទូទាំងព្រះរាជាណាចក្រកម្ពុជាផលិតដោយនាយកដ្ឋានមុខងារនិងធនធាននៃអគ្គនាយកដ្ឋានរដ្ឋបាលក្រសួងមហាផ្ទៃសហការជាមួយក្រុមហ៊ុន Cash Innovation PLC